អេពុកម៉ាក់ជុំឲ្យមកអង្គុយអីចុចទូរស័ព្ទស្ងោតស្ងាត់ហ្នឹងកើតអីគេ គ្នាកំពុងទៅពិបាកចិត្តហ្នឹងគ្នាមានលុយតែ500ដុល្លារជាងគ្នាចង់បាន laptop និង speaker តែបើដកលុយទិញ speaker គ្នាមាន laptop ណា design poster ឲ្យគ្រូហើយបើគ្នាមានតែ500ដុល្លារជាងហ្នឹងគ្នាចង់បានទាំង laptop និង speaker ងាប់ហើយធ្វើដូចមានរឿងធំដូចអិចហ្នឹងសុំត្រូវគ្នាវិញមាន500ដុល្លារជាងហឹម500ដុល្លារជាងឯងដូចជាឃើញមាន promotion ទិញបានទាំង laptop ហើយ speaker ទៀត MSI Thin 15 B12 UCX តែយ៉ាងហ្នឹងទៅបាន free speaker បានទាំង laptop អេបានហ្នឹងហើយបាន free speaker ហើយបាន laptop ទៀត ចឹងនៅហាងណាមានលក់ ចាំមើលគ្នាឆែកមើលឲ្យចាំតិចអឺ អូអែមុនគេហាងមាន promotion ហើយ free ទាំង speaker ទៀត នេះហាងនេះ Top Tech Computer ណា អូលយមែន ទិញ laptop ហ្នឹងទៅបាន free speaker ហើយបាន accessory ក្រៅទៀតណា មាន free accessory ច្រើនហ្មងហើយថែម speaker ទៀត អឺ ថែមតែអ្វីដែលគ្នាចង់បានទៀតណា speaker នេះកំពុងតែស្រឡាញ់ផងអញ្ចឹងឲ្យជូនគ្នាទៅទិញបានឥឡូវហ្នឹងបានហើយ ឥឡូវមែន ព្រោះអីគ្នាចង់ឲ្យពុកម៉ែជូនទៅ អឺ ហ្នឹង មក ដែរ មកមកកាប់ OK មក OK ទៅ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  សួស្តីបង បាទ មានអ្វីឲ្យខ្ញុំជួយដែរបង ហ្នឹងហើយបងឃើញហាងអូនមានការ promotion ជាមួយនឹង MSI Thin 15ទិញទៅបាន free speaker មែន ចាបងសម្រាប់ promotion ពិសេសហ្នឹងខាងបងគឺមានបងរាល់ការបញ្ជាទិញកុំព្យូទ័រ MSI Thin 15 B12 UCX បងនឹងទទួលបាន speaker ដ៏ធំជាមួយនឹង accessory ផ្សេងទៀតជាច្រើនសម្រាប់តម្លៃវិញត្រឹមតែ500ដុល្លារជាងតែប៉ុណ្ណោះបង អឺហើយសម្រាប់ laptop ហ្នឹងដែរអាចយកទៅ design កាត់តវីដេអូក៏ដូចជាលេង game បានដែរអត់ ចាបានបងដោយសារតែ MSI Thin 15នឹងដែរគឺមានបំពាក់មកជាមួយនឹង graphic ដាច់ RTX 2050 4G បងសម្រាប់ RAM គឺ 16G បងអាច upgrade បន្ថែមបាន Storage 512G ជាប្រភេទ M2 PCIe បងចំពោះអេក្រង់វិញ15.6 inch Full HD ជាមួយនឹង refresh rate 144 Hz បង អូន laptop ហ្នឹងមានការធានាអត់ មានបងសម្រាប់ laptop មួយនេះគឺមានការធានាជូនយ៉ាងត្រឹមត្រូវពីក្រុមហ៊ុនរយៈពេល2ឆ្នាំបងដោយសារតែនេះគឺជាផលិតផលផ្លូវការរបស់ MSI បងមិនចាំបាច់បារម្ភនោះទេ អឺមិនដែរពុកម៉ាក់ OK អត់ មានអីពុកម៉ាក់ល្អតាអញ្ចឹងអូនជួយរៀបចំ laptop មួយគ្រឿងហ្នឹងឲ្យបងហ្មង ចាបង បងសម្រាប់ម៉ាស៊ីនបងបានណា បាទអរគុណ អរគុណអរគុណបង អរគុណ បង